េប្រាប់ស្មងចិត្តជាព្រះរួមប្រាប់គេយ៉ាងស្មងអព្រះអង្គប្រាប់បងវិញនេះប្រាប់គេយ៉ាងស្មងអព្រះអង្គប្រាប់បងវិញនេះសាយប្រាប់នៅឈើឲ្យគេបានលឺចោលទៅព្រះគ្រីសាយប្រាប់នៅឈើឲ្យគេបានលឺចោលទៅព្រះគ្រីថាត្រង់មកYang na, ba ba ba, pre vi nhìn chui. Ông ba sang yang
ធានអត់ព្រះអង្គថាទោះបីមានលំឧបសគ្គលំបាកយ៉ាងណាព្រះវិញ្ញាណជួយព្រះវិញ្ញាណគង់នៅជាមួយយើងអាមែនចានៅពេលនេះសូមអញ្ជើញលោកអ្នកបងប្អូនបានលើកដៃឡើងចាលើកដៃទាំងអស់គ្នាឡើងអធិដ្ឋានសរសើរដំណាងព្រះជាម្ចាស់របស់យើងហើយអរព្រះគុណព្រះជាម្ចាស់របស់យើងព្រះជាម្ចាស់របស់យើងទ្រង់ស័ក្តិសមឲ្យយើងសរសើរដំណាងព្រះអង្គហើយព្រះអង្គមានសេចក្តីអំណរនៅពេលដែលយើងទាំងអស់គ្នាបានបើកចិត្តក្នុងការបម្រើព្រះជាម្ចាស់ព្រះអង្គរំភើបនៅក្នុងការដែលយើងលះបង់នៅក្នុងការដែលយើងចុះទៅបំពេញការងាររបស់ព្រះជាម្ចាស់ទោះបីយើងជួបនៅទុក្ខលំបាកយ៉ាងណាក៏ដោយយើងដឹងថាព្រះអង្គគង់នៅជាមួយនឹងយើងទោះបីមានទុក្ខវេទនាអ្វីក៏ដោយព្រះជាម្ចាស់ផ្គត់ផ្គង់យើងព្រះជាម្ចាស់នៅជិតយើងព្រះជាម្ចាស់បំពេញយើងគ្រប់ទាំងសេចក្តីត្រូវការរបស់យើងចឹងយើងសរសើររំកាំងព្រះជាម្ចាស់ក្នុងពេញមួយជីវិតរបស់យើងម្នាក់ៗនៅពេលនេះសូមឲ្យយើងដឹងថាព្រះជាម្ចាស់នៅតែកំសាន្តចិត្តយើងទោះបីយើងនៅទីកន្លែងណាទោះបីយើងមានឧបសគ្គអ្វីយើងមានទុក្ខលំបាកអ្វីព្រះអង្គនៅក្នុងចិត្តរបស់យើងជានិច្ចព្រះអង្គគង់នៅជាមួយនឹងយើងជានិច្ចទោះបីយើងមានសេចក្តីទុក្ខព្រួយយើងមានសេចក្តីខ្វល់ខ្វាយយើងមានការលំបាកផ្សេងៗសូមឲ្យយើងបានទូលថ្វាយទៅដល់ព្រះជាម្ចាស់របស់យើងទូលថ្វាយទៅព្រះអង្គសរសើររំកាំងព្រះអង្គទុក្ខវេទនាបញ្ហាអ្វីក៏ដោយឲ្យយើងថ្វាយទៅព្រះជាម្ចាស់ព្រះអង្គនៅជាមួយនឹងយើងជានិច្ចអាមែនយើងសរសើរដំណាងព្រះជាម្ចាស់របស់យើងផ្លៃកុំយើងមានសេចក្តីសុខសាន្តយើងនឹកដល់ព្រះហើយយើងមានសុខលំបាកយើងនឹកដល់ព្រះគ្រប់ពេលទាំងអស់យើងសរសើរដំណាងព្រះជាម្ចាស់Okay.
ងថាអរព្រះអង្គម្ចាស់អើយព្រះអង្គជួយសូមអោយថ្ងៃនោះឆាប់មកនោះខ្ញុំនឹងមើលឃើញយ៉ាងជាច្បាស់នឹងលើព្រមត្រៃតត្រង់ញៀងមកនឹងស្រង់យកយ៉ាងខ្ញុំទៅនឹងព្រះអង្គលើអាកាសស្រឡាញ់របស់ព្រះជាម្ចាស់ព្រះជាម្ចាស់អើយសរសើរដំកើងទ្រង់សូមឲ្យកូនទាំងអស់គ្នាទុកព្រះអង្គជាសេចក្តីអំណរសូមឲ្យកូនទាំងអស់គ្នាមានពរនិងសេចក្តីសុខសាន្តនៅមកពីព្រះអង្គសូមឲ្យកូនទាំងអស់គ្នាមានបំណងចិត្តនៅក្នុងការលើកដំកើងព្រះជាម្ចាស់ឲ្យផ្សាយដំណឹងល្អពីព្រះជាម្ចាស់អស់ពីចិត្តរបស់កូនទាំងអស់គ្នាព្រះជាម្ចាស់អើយនៅពេលនេះលោកអ្នកបងប្អូនដែលមានកង្វល់ខ្វល់ខ្វាយសូមឲ្យផ្ទេរទៅព្រះជាម្ចាស់សូមឲ្យទុកចិត្តនឹងព្រះជាម្ចាស់សូមឲ្យកែនៅអ្វីដែលយើងធ្វើមិនល្អព្រះអង្គមិនសព្វហតីសូមឲ្យយើងបានផ្លាស់ប្ដូរនៅចំពោះទ្រង់សូមព្រះអង្គប្រទានសេចក្តីសុខសាន្តដល់យើងទាំងអស់គ្នាHãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ những video hấp dẫn
ព្រះនាមដ៏អស្ចារ្យរបស់ព្រះអង្គលោកអ្នកបងប្អូនអើយនៅពេលនេះយើងឈរនៅចំពោះព្រះជាម្ចាស់សូមឲ្យយើងបន្លឺសំឡេងសម្រាប់ប្រជាជាតិរបស់យើងសម្រាប់ថ្នាក់ដឹកនាំរបស់យើងសម្រាប់ស្ដេចរបស់យើងសូមបន្លឺសំឡេងសូមព្រះពរពីព្រះជាម្ចាស់ជាទួនាទីនៃការអធិដ្ឋានរបស់យើងដល់ប្រជាជាតិរបស់យើងសូមព្រះអង្គឲ្យយើងក្លាហាននៅក្នុងការផ្សាយដំណឹងល្អទៅដល់ថ្នាក់ដឹកនាំរបស់យើងទៅដល់ប្រទេសជាតិរបស់យើងទៅដល់គ្រប់កន្លែងដែលយើងទៅសូមឲ្យយើងក្លាហាននៅក្នុងការចេញផ្សាយពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ពីព្រោះព្រះអង្គសព្រះហឫទ័យឲ្យយើងចេញទៅព្រះអង្គសព្រះហឫទ័យឲ្យយើងចេញទៅរកគេព្រះអង្គមិនសព្រះហឫទ័យឲ្យយើងប្រមូលផ្ដុំនៅមួយកន្លែងឡើយយើងសរសើរដល់ខាងព្រះជាម្ចាស់សូមព្រះអង្គផ្ដល់ចិត្តក្លាហានដល់យើងទាំងអស់គ្នាព្រះជាម្ចាស់អើយទោះបីមានឧបសគ្គអ្វីក៏ដោយសូមកុំឲ្យកូនមានការភ័យខ្លាចសូមឲ្យកូនបានឈរនៅចំពោះវត្តមានទ្រង់ដោយមានចិត្តក្លាហាននៅក្នុងការផ្សាយពីព្រះបន្ទូលព្រះអង្គព្រះជាម្ចាស់អើយសូមជំរុញចិត្តជំរុញព្រះវិញ្ញាណរបស់កូនទាំងអស់គ្នាដាស់ព្រះវិញ្ញាណរបស់កូនទាំងអស់គ្នាកុំឲ្យកូនទាំងអស់គ្នាលង់លក់ឬរលីវទៅឬឡើយតែសូមឲ្យកូនដឹងជានិច្ចថាជាទូនីតិរបស់កូនទាំងអស់គ្នាគឺចេញផ្សាយពីព្រះបន្ទូលរបស់ព្រះជាម្ចាស់ទៅគ្រប់ទិសទីទាំងអស់ព្រះម្ចាស់អើយនៅមានកន្លែងច្រើនទៀតដែលគេមិនទាន់បានស្គាល់ពីព្រះអង្គគេរងចាំសេចក្តីសង្ឃឹមដែលមកពីព្រះជាម្ចាស់តាមរយៈយើងទាំងអស់គ្នាព្រះអង្គអើយសូមឲ្យកូនទាំងអស់គ្នាប្រើដៃរបស់កូនទាំងអស់គ្នានៅក្នុងការចេញទៅប្រើកម្លាំងរបស់កូនទាំងអស់គ្នានៅក្នុងការធ្វើនៅបេសកកម្មនេះដោយព្រះវិញ្ញាណដ៏អស្ចារ្យរបស់ព្រះអង្គព្រះជាម្ចាស់សរសើររំកាំងព្រះអង្គសរសើររំកាំងសេចក្តីស្រឡាញ់របស់ព្រះអង្គទៅដល់ប្រជារាស្ត្ររបស់ព្រះអង្គទាំងអស់គ្នាសរសើរដំណាងប្រជាប្រជាព្រះអង្គមិនមែនស្រឡាញ់តែយើងទេព្រះអង្គស្រឡាញ់គ្រប់ទាំងជាតិសាសន៍ទាំងអស់ដើម្បីចេញផ្សាយទៅព្រះបន្ទូលរបស់ព្រះអង្គគ្រប់ទីកន្លែងព្រះអង្គហើយសូមចម្រើនដៃកូនសូមចម្រើនកម្លាំងកូនទាំងអស់គ្នាសរសើរដំណាងប្រជាប្រជាមិនដែលស្ដាយដែលកូនបានសម្រេចចិត្តមិនដែលស្ដាយដែលកូនបានបោះជំហានទៅក្នុងការផ្សាយពីបេសកកម្មរបស់ព្រះអង្គទោះមានឧបសគ្គយ៉ាងណាទោះមានបញ្ហាអ្វីយើងខ្ញុំមិនរាថយឡើយសរសើរដំណាងជាម្ចាស់ដែលស្ដាប់ហើយបានសម្រេចចិត្តចិត្តទៅដើម្បីធ្វើការថ្វាយព្រះយេស៊ូវសម្រឺទុំយ៉ាងណាក៏ត្រង់
ចាអរគុណព្រះអង្គព្រះអង្គគង់នៅជាមួយយើងគ្រប់គ្នា